运动 តោះជើង运动ទី1就是棒球 អីគេ 棒球 កីឡាអីគេ វាយប៉េងប៉ុង 这不是乒乓，这不是球，不是乒乓。វាយអីគេអានេះគេហៅអីគេអានឹងជាប្រភេទបាល់មួយដែរប៉ុន្តែគេហៅអីទួយកូនបាល់អញ្ចឹងអ棒球 គឺកីឡាវាយកូនបាល់ពេលអញ្ចឹងខ្មែរយើងអត់សូវដែរលេងទេមែនអត់ជាមិនមែនអត់សូវទេនិយាយទៅគឺអត់លេងហ្មង 是吗 មែនអត់តែយើងធ្លាប់ឃើញគេវាយអានឹងថាមានម្នាក់គេកាន់ដបងទៅម្នាក់ទៀតគេគប់បាល់មកហើយយើងវាយឲ្យចំណា就是这个有没有看过ធ្លាប់ឃើញអត់ អត់ដែរគឺធ្លាប់តែឃើញរឿង អត់ទេ没关系ឲ្យតែធ្លាប់ឃើញ没关系这个就像说的是等一下ចឹងហាកីឡាខ្លះនៅខ្មែរយើងនឹងគឺអត់មានទេតោះណាខ្មែរយើងគឺអត់លេងទេ你看就是棒球គេវាយកូនបាល់ណា就是你看មានម្នាក់គប់ទៅម្នាក់ទៀតអ្នកចាំវាយ就是棒球看见吗就这样ឃើញអត់មួយគប់មួយអ្នកចាំវាយវាយឲ្យត្រូវអញ្ចឹងណាអានេះ老師ឃើញភាគច្រើនបរទេសគាត់លេងខ្មែរយើងនិយាយសួរស្រាប់គឺអត់លេងហ្មងជាកីឡាហ្នឹងគឺអត់លេងហ្មងអញ្ចឹងយើងនិយាយឲ្យតែយើងស្គាល់អញ្ចឹងណាឲ្យយើងដឹងកីឡាតោះទី1គឺ棒球វាយកូនបាល់ទី2就是网球អាហ្នឹងដឹងហើយមែនអត់ណាដឹង网球谁不知道哪ដឹង网球有人不知道网球吗មានអ្នកអត់ដែលស្គាល់网球អត់有吗？我想没有。哦，好像没有，都那好像是，肯定是看过是吧网球ចឹងនៅខ្មែរយើងក៏អត់សូវដែរលេងដែរតែនៅចិនអីនិយមណានៅកន្លែងហាត់កីឡាកន្លែងនេះអីចឹងគឺគេមានឃើញ网球គឺវាយអញ្ចឹងតោះណាវាយ tennis ណាចឹងយើងដឹងអាហ្នឹងគឺ老師គាត់ថាវាទូទៅហើយមែនអត់ចឹងពួកយើងប្រហែលជាធ្លាប់ឃើញច្រើនហើយជា网球តោះណាគេវាយទៅមកពីសំណាញ់ទៅមកអញ្ចឹងណាវាខុសពី棒球មិញ棒球គេវាយនឹងដបងតោះ就是网球下一个篮球肯定知道哪里都有不要说不认识好吧这个是篮球បាល់អី បាល់បោះ 对篮球បាល់បោះ这个呢这个有很多人就是哪里也有足球ដូច FIFA World Cup បាល់ទាត់ 对足球គឺបាល់ទាត់这个呢是什么？ យូហ្គា yoga 就是瑜伽，中文我们说瑜伽。你们喜欢吗？ពួកយើងដែរហាត់អាហ្នឹងអត់ អត់ អត់តែតែ老師ឃើញតែហាត់អាហ្នឹងពេលចឹងរាងគាត់ស្អាតអាហាត់ បើណាខ្ញុំហាត់តែប្រាណហ្នឹងទៅអត់ចង់រួចហ្នឹង បើ老師ចាប់老師ចាប់បណ្ដោយ老師កុំនិយាយហាត់ប្រាណជិះតែកង់ហ្នឹងលើកជើងអត់រួចហ៎ 老師ពេលខ្លះចុកដៃចុកជើងពេកអង្គុយរៀនអត់កើតលេតតា ទួយធ្វើអីអត់កើតទួយតែហាត់ប្រាណដោយសារតើយើងទម្លាប់មែនអត់បើយើងអត់ដែលហាត់ទេឬក៏ហាត់ហើយយូរណាស់ហើយយើងទៅហាត់ម្ដងទៀតគឺ老師ដូច老師និយាយបាញ់និយាយអីច្រើននេះគ្រាន់ធ្វើការក៏ដោយដែរមែនអត់ធ្វើការងាររៀងធ្ងន់ធ្ងរព្រោះសោះអត់ដែលធ្វើការងារធ្ងន់ធ្ងរលើកអីធ្ងន់ធ្ងរដល់ពេលលើកម្ដងឈឺនៅនឹងឯងទៅណាអត់រួចសោះចាហ្នឹងគឺការវិវត្តសួរថារាល់ថ្ងៃការវិវត្តសល់អីនឹងសល់តែឈឺឆ្អឹងឈឺឆ្អែងហ្នឹងឯងទៅ20ឆ្នាំជាងតែធ្វើអីបន្តិចដឹងតរុនតរាមកតា这个是瑜伽瑜伽គឺយើងហាត់យូហ្គាតា这个是滑雪ជាអី គីតក ទួយហ្នឹងហៅ滑雪គឺ ski តកណាចឹងមិនមែន ski ធម្មតាយើងជិះណា滑雪ចឹងមានពាក្យ雪雪គឺព្រិលចឹង滑雪គឺជិះ ski តក这个滑板ណា滑板ជាអីវិញហឹម ជិះស្គី ទួយជិះ ski តែហ្នឹងជិះ ski តក ផង អត់ បានមែនទេអាហ្នឹងស្គីគេជិះនៅ បតធម្មតាទួយើងជិះទូទៅធម្មតាមែនអត់ក្មេងៗគាត់ចូលចិត្តជិះអាហ្នឹងបើនៅចិនវិញ ជិះអានឹងច្រើនមែនទែនគាត់ជិះអានឹងទៅរៀនណាយើងឆ្ងល់អត់他就用这个ពេលគាត់ទៅរៀន就比如说ចម្ងាយពីកន្លែងស្នាក់នៅពីដមពីន្ទេយើងស្នាក់នៅប្រហែលជាអាច1គីឡូដីអីចឹងណាចឹងគាត់ជិះអានេះឯងមកវឹងរបស់គាត់សំណំដែរហ្នឹងយើងដើរមុំដែរហ្នឹងគាត់ចូលចិត្តជិះអានឹងឯងសិស្ស就是滑板叫跑步អីគេ跑步 រត់ ភាគច្រើនចាស់ចាស់មែនអត់是吧គាត់លើកដុំដែកអីអត់រួចទេមែនអត់ចឹងគឺគាត់ភាគច្រើនកីឡារបស់គាត់គឺមិន跑步是不是គឺគាត់រត់រត់ហាត់ប្រាណធម្មតាចឹងណា就是老师不喜欢តោះ还有游泳អីគេ游泳 ហែទឹក ហែទឹក你们会游泳吗会不会 会 我不会吗啊，我也不会。老师ដាក់ទៅគឺ老师也不会ដាក់ទៅនៅនឹងលើហើយតោះ下一个划船ជិះអីវិញ划船 ជិះទូក 划船គឺជិះទូកជិះទូកកីឡាមួយដែរមិនបើ老师វិញតែបានអតោះ下一个打乒乓球ធ្វើអី គេវាយកូនបាល់ទូចទូចនោះ老师 បាល់ទូចទូចនៅលើតុ是不是有没有看过就是អានេះក៏ធម្មតាដែរហ្នឹងអត់អីទេ乒乓球អាហ្នឹងយើងវាយនៅលើតុវាខុសពីវាយ tennis មែនអត់ អាហ្នឹងគេហៅអី老师ផ្ទះខ្ញុំមានមួយដែរអាហ្នឹង វាយប៉េងប៉ុងមែនវាយប៉េងប៉ុង 是老师是ផ្ទះខ្ញុំមានមួយដែរផ្ទះខ្ញុំមានមួយដែរ 是吗អអានេះតើលឿនបន្តិចមែនចេ就是这样មែនអត់គេវាយនៅលើ អត់ តុ ចេះវាយ老师អត់ចេះវាយ 老师也不会老师បើនិយាយរឿងកីឡា什么都不会ឲ្យតែនិយាយពីរឿងកីឡាស្អីក៏老师អត់ចេះដែរ是都不会真的老师对អា这些អាចំពោះអាកីឡាអស់ហ្នឹងគឺ没感兴趣អត់មានចំណាប់អារម្មណ៍សោះហ្មង就是乒乓球懂吗就是他们是这样吧看嘛就是这样就是乒乓球好下一个打排球នេះក៏ធម្មតាដែរអីអីគេ打排球ធ្វើអីនេះ វាយបាល់ ទួយអាហ្នឹងគឺបាល់អីវាយបាល់នេះគេហៅវាយបាល់បាល់អី បាល់បោះ អេ不是បាល់បោះមិនយើងនិយាយ篮球对打排球គឺបាល់ទះ បាល់ទះ 是吗篮球បានបាល់បោះតមក篮球យើងមិនបោះចូលនៅក្នុងបាល់打排知道吗គេលេងមិន打排球ដឹងអត់ គេដាក់ដៃទៅមុខគេវាយពុបពុប 是吧គេវាយទៅវាយមក是不是 ខ្ញុំនៅណែឃើញចិនគេលេងអាហ្នឹងតែរហូត 对他们喜欢ចិនអន់ជាងគេមានតែមួយទេ知道什么运动吗知道吗ដឹងយើងដែរចាប់អារម្មណ៍អីដែលជនជាតិចិនអត់លេងអត់就是打排球ឃើញអត់បាល់ទះលោតទះលោតវាយ这个很简单其实很容易懂不是很简单的是不会ដឹងកីឡាអីដែលចិនអត់ដែលលេងអត់ដែលមានលេងបែបលក្ខណៈខ្នាតអន្តរជាតិអីអត់知道吗你们 知道老师 踢足球 football តិចថាទៅមើល FIFA ឬក៏ទៅមើលការប្រកួតបាល់ទាត់ធំធំមានចិនពូហុយគេនិយាយថាបើសិនជាឃើញចិនជនជាតិចិនលេងបាល់ទាត់កុំបាច់បរទេសជេរជនជាតិចិនគ្នាឯងអ្នកជេរទៅនិយាយទៅគឺលេងអត់ហ្មងនិយាយត្រង់ណាយ៉ាប់ជាងខ្មែរទេគាត់លេងអត់មែនទេនិយាយទៅបាល់ទាត់ហ្នឹងគឺ not good ហ្មងពួកគាត់ណាតែពេលខ្លះទៅគាត់ឆ្ងល់ថាមិនបានជនជាតិចិនក៏លេងបាល់ទាត់អត់ម៉េះនិយាយទៅដូចគាត់អត់ចេះលេងហ្មងណាលេងចេញមកគឺខុសពីនិយាយទៅគឺអត់ត្រូវហ្មងប៉ុន្តែបើថាដូចជា比如说តែបើសិនជានិយាយពីបាល់បោះណា就是中国人就是最棒的了你认识吧认识吗កីឡាករគេលំដាប់ណាបាល់បោះណា知道吗他叫好像是叫姚明有没有人就是这个名吗老师就忘了这个名吗对就是他ជើងឯក就是បាល់បោះជើងឯក就是姚明。就是他有没有看过 ធ្លាប់ឃើញអត់ធ្លាប់បាននឹងគឺជើងឯកទេណាលំដាប់ពិភពលោកឯណានេះ就是នឹងគឺកីឡាបាល់បោះ就是很棒很厉害ប៉ុន្តែបើថាបាល់បោះមិននិយាយទេ中国人就不要说បាល់បោះតោះ就是打排球。打羽毛球呢，这个是就是哪里都有打羽毛球。គេហៅវ័យអី វ័យស្រី វ័យស្រីភាគច្រើនគេចូលចិត្តលេងមែនអត់ទៅកន្លែង公園កន្លែង park កន្លែងអីចឹងគឺគេចូលចិត្តលេងឥឡូវគេចូលចិត្តលេង打羽毛球ណ还有骑馬ធ្វើឲ្យ騎馬ជិះសេះពីព្រោះអាចជិះសេះប៉ុណ្ណាំងឬក៏អីចឹងណាអាហ្នឹងក៏ជាកីឡាមួយប្រភេទដែរហើយ这个跳水知道跳水吗កីឡាអី ហក់ទឹក 就是跳水នេះក៏中国អ្នកនាំមុខដែរយើងដឹងកីឡាអូឡ িম্ ពិកអត់គេហៅទៅកីឡាអូឡ িম্ ពិកដែលគេធ្វើកាលនេះគេធ្វើនៅប៉ារីសហ៎知道吗 គេហៅទឹកប៉ុណ្ណាំងអី老师 អត់ទេអត់អត់ហែទឹកប៉ុណ្ណឹងហែទឹកប៉ុណ្ណឹង游泳这个是跳水不一样跳水ជាមួយនឹង游泳不一样អត់ដូចគ្នាណា跳水គឺយើងលោតពីលើកម្ពស់ខ្ពស់ហើយយើងគេហៅដូចត្រឡប់ខ្លួនណា就是我让你看看就是你这个他是冠军冠军ថាគាត់ជាលេខ1ដែលការប្រកួតនៅប៉ារីសណាគាត់ទទួលបានលេខ1នៅក្នុងការលោតទឹកហ្នឹងណា你看就是他我让你看看就跳完全一致。奥运冠军全红婵和陈芋汐的逆天一跳，直接震惊到整个国际泳联，就连解说员都连连称赞。这个动作应该是今天我们在现场看到的最棒的一跳了。这是2023年国际泳联世界杯女子双人10米台决赛现场，中国派出两大奥运冠军全红婵和陈芋汐来围剿实力强大的英国选手斯潘多尼和托尔森。值得一提的是，英国选手在小组赛中一路高歌猛进，并且以第一名的成绩杀入决赛，可谓是来势汹汹。而本场比赛十分惊心动魄，跌宕起伏，直到最后一刻才分出胜负。接下来一起来看看中国两位小姑娘是如何打败对手的。率先上场的是英国队，选择的动作是向后跳，难度系数2.0。这一跳勉强过关，最终获得48分。下面轮到中国队上场，他们选择的动作和英国选手一样，完全一致。这一跳堪称神同步，最后拿到了55.2分。第一轮结束之后，中国队暂时排在榜首，英国队紧随其后。下面进入第二轮的比拼，选择了一个反身跳水的动作，难度系数2.0。两人的动作并不同步，对水花的处理也稍有不足。裁判仅打出47.4分。接下来轮到中国队上场，他们选择的动作也是反身跳水。反身跳水，这一跳的质量明显比对手高，最终得到55.8分。两轮结束，中国队依旧在榜首，反观英国队却跌落到第三名。下面进入至关重要的第三轮，英国选手选择的动作是107B，难度系数3.0。这一跳的质量比上一轮稍微要好点，最终得到了72分。下面轮到中国队的第三跳，选择的动作也是107B。接下来看看他们的表现。啊，调整过来了，非常棒啊！太漂亮了，两人动作十分规范，并且非常一致，入水也几乎零水花，最终拿到了84.6分。三轮结束之后，中国队仍然霸占第一名，而英国队则上升到第二。下面进入第四轮的比拼，英国队选择了难度系数较大的407C 动作。这动作发挥了，果不其然，还是出现了失误，炸出的水花简直惨不忍睹，最后仅获得67.2分。下面轮到中国队上场，选择的动作和英国选手一样，那么他们的表现又如何呢？还不错。这一跳虽然对水花的处理稍有瑕疵，但整体发挥还不错，最终收获了86.4分。四轮结束后，中国队还是稳居榜首，英国队紧随其后。下面进入最后一轮的激烈比拼，英国选手选择的动作是5253B，难度系数3.2。这一跳十分漂亮，绝对是他们全场发挥最好的一次。裁判打出了75.84分。接下来轮到中国队的最后一跳，选择的动作也是5253B。完全一致，这个动作应该是今天我们在现场看到的最棒的一跳了。太完美了。整套动作堪称神同步，并且还给观众上演了水花消失术，最后收获了全场最高分91.2分。最终，中国队以总分373.2分斩获了金牌，为中国跳水梦之队再添一金。好了，本期视频到此结束，感谢大家的观看。知道吗？这就是跳水，跳水。OK，哎，怎么了？OK តោះលយអត់ឃើញ老師ចង់ថាកីឡានេះ老師ធ្លាប់ឃើញច្រើនដងក៏ប៉ុន្តែអត់ចាប់អារម្មណ៍ដូចពេលអាពេលគេប្រកួតកីឡាអូឡ িম্ ពិកហ្នឹង就是很棒ភាគច្រើនកីឡាហ្នឹង老師អត់សូវ了解ដែរប៉ុន្តែភាគច្រើនគឺគេរើសទៅការលោតរបស់យើងហ្នឹងតុងជក់របស់យើងអាសកម្មភាពរបស់យើងដែលយើងលោតហ្នឹងល្អអត់ត្រូវអត់ហើយពេលយើងលោតទឹកហ្នឹងអឺសំបីតាអាកម្ពស់ទឹកដែលខ្ចាយហ្នឹងណាអាហ្នឹងក៏គេគិតលើអស់ហ្នឹងដែរឬក៏ដូចមិញពួកគាត់លោត2នាក់មែនអត់ចឹងអីដែលសំខាន់គឺគេមើលទៅលើតុងជក់មេហាអាកាយវិការរបស់ពួកគាត់ហ្នឹងវាស៊ីសង្វាក់គ្នាអត់វាស្របគ្នាអត់វាស្មើគ្នាអត់អីចឹងណា就他们就看这种កីឡាហ្នឹងណា就是其他的老师也不太了解，但老師他排解不用ធ្លាប់ឃើញកីឡាហ្នឹង是吧？有没有看过ធ្លាប់ឃើញអត់有吗？ធ្លាប់老師就是我们叫跳水，这个是射击បាញ់អីអានឹងកីឡាដែរមែនអត់មានអ្នកធ្លាប់បាញ់អត់老師នៅអាបាញ់ត្រួញបាញ់នេះបាញ់ព្រួយបាញ់កំភ្លើង就是也是一种 ធ្លាប់តែបាញ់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 អឺបាញ់ព្រួញ បាញ់អីគេ បាញ់ព្រួញ បាញ់ព្រួញបាញ់ព្រួញ好这个举重លើកអី举重ពេលណាទៅជីមមកប្រុសប្រុសទៅជីមមកលើកអីនេះ លើក លើកអាផ្ទះ លើកអាផ្ទះ 老師អត់ដឹងគេលើកអី老師ហៅថាលើកដុំដៃ老師អត់ដឹងអា運動老師អត់ដែរ運動អញ្ចឹង老師ចេះលើកដុំដៃ老師អត់ដឹងអានេះគេហៅអីហ៎就是我们叫举重懂吗តោះ这个是体操体操គេបែបមិន体操ស្តៀងយូហ្គាដែរប៉ុន្តែវាខុសពីយូហ្គាតងជក់នឹងភាគច្រើនយើងគិតថាណាគេអ្នកហាត់体操នឹងភាគច្រើន你想想គឺយើងគិតថាភាគច្រើន មនុស្សស្រីឯ老師 មនុស្សស្រីប៉ុន្តែ比如说អ្នករាំរបាំអីគេ បាឡេអាមែន ទេ对就是这样អ្នករាំរបាំបាឡេឬក៏អ្នករាំរបាំបែបគេហៅថាដូចបុរាណណាដែលត្រូវការពុតពេញពុតខ្លួនឲ្យតុនអីចឹងភាគច្រើនគឺគេរើសអាហ្នឹងធីឆោហ្នឹងគេហៅដូច 老師អាហ្នឹងមិនស៊ីអីហ៎ អាហ្នឹងសៀកក៏មានដែរសៀកក៏មានដែរពីព្រោះ老師ទៅភាសានៅកន្លែងរោងសៀកគេរឿងសៀកឬក៏គេហៅដូចជា老師ធ្លាប់ទៅកន្លែងមួយនៅបេជីងអាហ្នឹងមានថាដូចគេមានលេងល្បែង不是លេងល្បែងព្រោះគេហាត់អីគេមួយព្រោះគេជិះកង់គ្នាច្រើនអីចឹងណា是不是ហើយគេឡើងទៅកន្លែងខ្ពស់ខ្ពស់អីចឹង这些都是这个មានថាគេដូចគេហៅហាត់កាយសម្ព័ន្ធណា这个懂吗 នេះបើសិនជាឲ្យគិតថាជារបាំបាឡេដូចមិនមែនអានេះបើ វាអត់ទេចង់និយាយថាអានេះអត់មានរបាំបាឡេទេ老師ចង់និយាយថាភាគច្រើនអ្នកដែលគាត់រាំរបាំបាឡេឬក៏គាត់អ្នករាំបែបលេងអីចឹងណាគឺគាត់ភាគច្រើនគាត់ហាត់អាគេហៅកាយវប្បកម្មហ្នឹងណាគាត់ហាត់ពុតខ្លួនអីចឹងណា就是这些人他们都会懂吗ប៉ុន្តែអាហ្នឹងមិនមែនថារបាំបាឡេទេយល់ទេ老師ថាគេហាត់ពុតខ្លួនណា就是体操下一个田径田径ធ្វើអីយើងមើលមក田径គេ田径ពី跑步រត់បែបម៉េច រត់ប៉ុណ្ណា រត់ម៉ារ៉ាតុង ម៉ារ៉ាតុងរត់ម៉ារ៉ាតុងឬក៏រត់ប៉ុណ្ណាជា田径អាហ្នឹងក៏យើងធ្លាប់ឃើញអាហ្នឹងភាគច្រើនមែនទែនអាពេលរត់តគ្នាខ្លះតគ្នាឬក៏ខ្លះរត់យកជ័យជំនះអញ្ចឹងណា就是田径拳击对បដាល់有人喜欢吗មានអ្នកចូលចិត្តអាហ្នឹងអត់ 不喜欢 不喜欢អា老師អត់ចេះអាធានជីបែបអញ្ចឹងទេតែបើវាយគ្នាមួយបងប្អូនចេះអានៅទូទូអញ្ចឹងណាតោះ开玩笑下一个击剑击剑ហ្នឹងពេលចឹងយើងឃើញយើងធ្លាប់ឃើញខ្លះហើយ擊劍ដូចជប៉ុនដូចអីក៏ចូលចិត្តលេងអាហ្នឹងកីឡាបែបម៉េច អាហ្នឹងកីឡាចាក់អី老师 ចាក់ហ្នឹងហើយគេថាគេមានដៅហើយគេពាក់មុខមែនអត់就是这些就是我们叫击剑តោះ这个一些运动ប៉ុន្តែដោយ老师និយាយភាគច្រើនយើងឃើញមានតែអីគេពូសយើងជាភាគច្រើនយើងឃើញភាគច្រើនមានតែអីគេពូសមាន打羽毛球是吧步是不是这些你们的足球、篮球、网球这些就是ពួកយើងតែងឃើញច្រើនមែនអត់是不是មែនអត់是吗是老师 好ចឹងអានឹងគឺតើទៅនឹងប្រភេទកីឡាចឹងកីឡាទាំងអស់ហ្នឹងមុននឹង老师ចូលចិត្តមុននឹង老师សួរថាយើងចូលចិត្តកីឡា老师សួរសិន你们喜欢运动吗ចូលចិត្តហាត់ប្រាណអត់老师មិនបាច់តន់សួរចូលចិត្តលេងកីឡា老师សួរចិត្តហាត់ប្រាណអត់喜欢吗喜欢哦喜欢那很好你喜欢什么运动有噶有哦你是瑜伽吗你喜欢瑜伽是吗是哦很棒好厉害老师ជាប់ចង្កេះសាហាវ 哦是吗哦你喜欢瑜伽。